ខ្ញុំសូមអរគុណដល់សាលាដែលមានដាក់បង្ការកម្មវិធីល្អៗសម្រាប់ឲ្យសិស្សស្នាក់ទី11F ដែលរៀននៅសាលាអន្តរជាតិអាមេរិកខាងសាខាម៉ាសិនតុងថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយរីករាយមែនទែនដែលខ្ញុំបានទទួលជ័យលិខិតនៃកម្មវិធីប្រឡងប្រកួតប្រជែងការអាននៅតែសក្តីលើកទី3របស់សាលារៀនអន្តរជាតិអាមេរិកខាងហើយខ្ញុំសូមអរគុណដល់សាលាដែលមានដាក់បង្ការកម្មវិធីល្អៗសម្រាប់ឲ្យសិស្សស្នាក់ទី11F ហើយមួយទៀតក៏សូមអរគុណដល់លោកគ្រូអ្នកគ្រូដែលបានលើកទឹកចិត្តឲ្យលោកខ្ញុំបាទមកដល់ថ្ងៃនេះឲ្យបានកាន់ពានហើយអរគុណដល់ប៉ាម៉ាក់ដែលជាអ្នកអរគុណដល់គាត់ខ្លាំងមែនទែនដោយសារតែគាត់បើគ្មានគាត់ទេក៏ខ្ញុំអត់បានចូលក្នុងសាលានេះដែរហើយជាចុងក្រោយខ្ញុំចង់ខ្មែរឬក៏សិស្សសានុសិស្សទាំងអស់គួរតែចូលរួមនៅកម្មវិធីផ្សេងៗដូចជាការប្រឡងប្រកួតប្រជែង គួរតែចូលរួមបង្ហាញពីភាពក្លាហានរបស់ខ្លួនកុំឲ្យអាភាពភ័យខ្លាចហ្នឹងវាគ្រប់ដាប់លើយើងបានក៏លើកទឹកចិត្តដល់យុវជនឲ្យចូលរួមនឹងស្រឡាញ់ការអានទាំងអស់គ្នាដោយសារតែការអាននេះវាអាចជួយឲ្យចំណេះដឹងយើងកាន់តែមានភាពរីកចម្រើនទៅមុខថែមទៀត